ត្រីពាណិជ្ជករម្នាក់បានបោកប្រាស់លុយរាប់ម៉ឺនដុល្លាររឿងទិញដីនិងស៊ីដាច់ដីនិងទិញដីមិនបានឲ្យលុយទៅគេនិងធ្វើប្លង់ខ្លាំងៗត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនបានហើយក្រោយពេលដែលចុះពីលើយន្តហោះបងប្អូនជាទីគោរពរាប់អានបងប្អូនជាមួយនឹងករណីរោគស៊ីមិនស្មោះត្រង់ នឹងរោគស៊ីដាច់លុយគេនៅក្នុងពេលថ្មីថ្មីនេះត្រូវបានសមត្ថកិច្ចតាមក្របួចជាប់បើយោងទៅតាមដេកាបង្កប់ចាប់ខ្លួនរបស់ស្ត្រីពាណិជ្ជករូបនេះក្រោយពេលដែលមានករណីរោគស៊ីឆោបោចំពោះប្រជាពលរដ្ឋដទៃទៀតចុងក្រោយគង់តែត្រូវបានចូលពន្ធនាគារនៅក្នុងសកម្មភាពមួយនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេញប្រលានយន្តហោះក្រោយពេលដែលត្រូវបានសមត្ថកិច្ចចូលទៅ អមនឹងចាប់ខ្លួនយកមកអនុវត្តតទៅតាមផ្លូវច្បាប់ស្ត្រីខាងលើជាមួយនឹងបរមម្នាក់ទៀតពាក់ព័ន្ធជាមួយនឹងករណីនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลค์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតបើយោងទៅតាមដីកាបង្គាប់ឲ្យចាប់ខ្លួននៅក្នុងនោះផងដែរបើយោងទៅតាមការបញ្ជាក់យើងខ្ញុំពេជ្រវិជ្ជធនឹងចៅក្រមសើបសួរសាលាដំបងរាជធានីភ្នំពេញបានឃើញមេត្រា ទី195នឹងមេត្រាបន្តបន្ទាប់នៃនីតិវិធីក្រមប្រំមត្តននឹងបានឃើញសំណុំរឿងប្រំមត្តនលេខ505ចុះនៅក្នុងថ្ងៃទី25ខែតុលាឆ្នាំ2022របស់សាលាដំបងរាជធានីភ្នំពេញនឹងបានឃើញ ការសន្និដ្ឋានបញ្ចូលសំណុំរឿងឲ្យស៊ើបសួរលេខ 4656 អយយញចុះនៅក្នុងថ្ងៃទី26ខែធ្នូ2022របស់តំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញបានឃើញដែលការបញ្ជានិងបញ្ជូនឲ្យឆ្លើយតបលេខ203 ហោប្រូតូចុះនៅក្នុងថ្ងៃទី12ខែមីនាឆ្នាំ2023របស់ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញ បានឃើញយកបាល់របស់តំណាងអាយកាអមសាលាដំបងនៃរាជធានីភ្នំពេញចុះនៅក្នុងថ្ងៃទី13ខែមិថុនាឆ្នាំ2028ក្រោយពេលដែលបានពិនិត្យទៅលើសំណុំរឿងចប់សពគ្រប់ហើយបានឃើញថាឈ្មោះឈៀងសុភីភេទប្រកើតនៅក្នុងថ្ងៃទី1ខែមករាឆ្នាំ1906ជនជាតិខ្មែរកាលអតីតសញ្ញាបត្រសញ្ជាតិខ្មែរគឺលេខ 011 និង 27 73 ចុះនៅក្នុងថ្ងៃទី12ខែមេសាឆ្នាំ2017ទីកន្លែងកំណើតនៅក្នុងភូមិមានជ័យឃុំកំពង់ក្តីស្រុកជីក្រែងនៃខេត្តសៀមរាបនិងមានទីលំនៅបច្ចុប្បន្នស្ថិតនៅផ្ទះលេខ 157 01 និងក៏ដូចជាផ្លូវលេខ 113 ភូមិ4សង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងនៃរាជធានីភ្នំពេញយ៉ាងណាក៏ដោយត្រូវដាក់ក្រោមការត្រួតពិនិត្យពីបទឆោបោកខ្លែងបន្លំឯកសារសាធារណៈនិងប្រើប្រាស់ឯកសារសាធារណៈខ្លែងនិងប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2006បទល្មើសព្រហ្មទណ្ឌដែលមានចែងនៅក្នុងការផ្តន្ទាទោសទៅតាមមាត្រានៃច្បាប់លេខ មេត្តាមេត្រា 375និងមេត្រា 637និងក៏ដូចជាមេត្រា 630នៃក្រមប្រំមត្តនយើងខ្ញុំយល់ថាបទល្មើសដែលបានចោទប្រកាន់នឹងជាបទដែលគេតម្រូវឲ្យផ្តន្ទាទោសដាក់ពន្ធនាគារនិងក្រោយពេលដែលប្រព្រឹត្តបទល្មើសនឹងជន់ត្រូវចោទ ត្រូវបានគេខ្លួនដឹងថាស្ថិតនៅត្រង់កន្លែងណានិងដើម្បីឈានមកដល់ការស៊ើបសួរឲ្យបានពេញលេញជៀសវាងករណីការរឹងទទឹងនិងមិនគោរពទៅតាមកិច្ចការរបស់ខ្លួនចូលមកទទួលខុសត្រូវតាមក្រមប្រំមត្តនការផ្ដល់យោបល់ឬក៏តាមយោបល់របស់ភាគីនឹងឲ្យមានការចាប់ខ្លួនរបស់តំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញ សេចក្តីសម្រេចឲ្យចាប់ខ្លួនមានឈ្មោះឈៀងសុភៈភេទប្រកើតនៅក្នុងថ្ងៃទី1ខែមករាឆ្នាំ1940
phì nâng chôn chết khám mẹ sao vật đá chết chôn chết kháng lơ nâng ban bà cổ ôi xa lạc đồng bông đi chết tình phân bênh nà bây chặt ca tờ tam nữ tê vị thi nữ chấp mạp nâng gọi đôi chia bánh chia đó công cầm lăng xa thờ nà nâng gọi đôi chia ở miền ca sra chìa chạm nâng khoát luôn chung mua đôi kháng lơ mô bà cổ chôn xa lạc đồng bông đi chết tình phân bênh nà bây an ở vật tô toàn tờ tam nữ tê vị thi nữ chấp mạp đôi chân nó bỏ ra miền này miền bằng năng. Nằm bây tụi tôi bàn được bỏ ra miền thamay bằng tham tiết xôm subscribe đừng lại.